បាទបងប្អូនគោរពជំរាបសួរទៅដល់បាទបងប្អូនដែលគាត់និយមតាមដាននៅ Channel បងប្អូនបាទថ្ងៃនេះដែរគឺបងប្អូនចេញនៅវីដេអូដើម្បីប្រាប់ពីតម្រុយឆ្នោតចែកជូនទៅដល់បងប្អូនបានលេងជាប្រចាំថ្ងៃបាទចឹងតែមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទសូមជួយបងប្អូនចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលបងប្អូនផុសជារៀងរាល់ថ្ងៃបាទហើយនឹងជួយចុច like បងប្អូនម្នាក់មួយផងដែរណាបងប្អូនដើម្បីបាទជួយលើកទឹកចិត្តដល់បងប្អូនផងបាទអញ្ចឹងទេយើងមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនយើងមើលលទ្ធផលការពីម្សិលមិញបន្តិចណាបងប្អូនណាតើវាមានចេញអ្វីខ្លះបាទហើយយើងទៅតាមដានទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី17បាទប៉ោះ A គឺចេញ63បាទលេខ2ខ្ទង់ចេញ63សម្រាប់លេខ3ខ្ទង់គឺចេញ770ណាបងប្អូន770គាត់ហើយសម្រាប់ប៉ោះក្រោម BCD ណាបាទសម្រាប់ប៉ោះក្រោម BCD គឺប៉ោះ B គឺ46ប៉ោះ C គឺ42ប៉ោះ D គឺ42បាទអញ្ចឹង42មាន2ប៉ោះណាបងប្អូនបាទសម្រាប់លេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺមានប៉ោះ B គឺ463ប៉ោះ C គឺ342ប៉ោះ D គឺ634បាទនេះជាលទ្ធផលម៉ោង4:30នាទីពេលថ្ងៃណាបងប្អូនបាទហើយយើងទៅមើលលទ្ធផលពេលយប់បន្តិចទៀតណាបាទបាទសម្រាប់ពេលយប់ម៉ោង6:30នាទីណាបងប្អូនប៉ោះ A ក៏មាន4ប៉ោះបាទ4ប៉ោះគឺមានលេខ2ខ្ទង់ក៏មាន93 25 74 65បាទមាន4ប៉ោះហើយសម្រាប់លេខ3ខ្ទង់ក៏មាន382 411និង324បាទលេខ3ខ្ទង់ណាបងប្អូនបាទសម្រាប់លេខ2ខ្ទង់ប៉ោះក្រោម BCD ប៉ោះ B គឺ52ប៉ោះ C គឺ65ប៉ោះ D គឺ57បាទហើយសម្រាប់លេខ3ខ្ទង់គឺ522ប៉ោះ C គឺ267ប៉ោះ D គឺ226ណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់បាទហើយលទ្ធផលរបស់បងប្អូនណាដែលគាត់អត់ទាន់បានដឹងក៏អាចមើលតាមវីដេអូបងប្អូនប្រាប់ពីលទ្ធផលការពីម្សិលមិញណាបងប្អូនបាទចឹងទេយើងទៅមើលការធ្វើតម្រុយរបស់បងប្អូនថ្ងៃទី17បន្តិចកាលពីម្សិលមិញគឺបងប្អូនឲ្យតម្រុយអ្វីខ្លះទៅដល់បងប្អូនណាបងប្អូនបាទចឹងទេយើងទៅមើលបាទបងប្អូនសម្រាប់ថ្ងៃទី17កាលពីម្សិលមិញគឺបងប្អូនឲ្យណាបាទគឺបងប្អូនឲ្យលេខពិសេសគឺមាន63ណាបាទ63ណាបងប្អូនបាទហើយអូខ្ទង់60ទៀតបាទអញ្ចឹងទេកាលពីម្សិលមិញគឺបងប្អូនរើសលេខ63នេះគឺឲ្យបាទឲ្យទៅដល់សមាជិកដែលគាត់បងសេវាមកបងប្អូនណាបាទបងសេវាបានមកដល់បងប្អូនបាទអញ្ចឹងទេម្សិលមិញគឺបានបាទចូលលេខ63បាទហើយអូខ្ទង់ទៀតណាបងប្អូនណាអូខ្ទង់ក៏បានចូលដែរម្សិលមិញបាទហើយសម្រាប់នេះគឺបងប្អូនឲ្យសម្រាប់ម៉ោង4:30នាទីបាទហើយសម្រាប់លេខ3ខ្ទង់អាហ្នឹងបងប្អូនអត់បានចូលទេណាបងប្អូនសម្រាប់លេខ3ខ្ទង់គឺអត់បានចូលទេវាចូលដល់វាស៊ីមួយលេខទៀតណាបងប្អូនណាបាទស៊ីមួយលេខទៀតបាទហើយសម្រាប់ពេលល្ងាចបាទពេលល្ងាចគឺវាចេញបាទ93តែបងប្អូនលេខពិសេសបងប្អូនគឺត្រឹម92ទេណាបងប្អូនណាបាទអញ្ចឹងវាស៊ីមួយលេខដែរសម្រាប់លេខពិសេសតែអូខ្ទង់គឺបានចូលដូចគ្នាអូខ្ទង់កៅបាទហើយសម្រាប់ចិត្តតង់ចិត្តក៏មានដែរណាបងប្អូនណាប៉ោះ A ដែលបងប្អូនប្រាប់មិញហ្នឹងគឺវាមាន74ដែលបងប្អូនឲ្យ73ទៅអញ្ចឹងទេវាស៊ីមួយលេខបាទស៊ីមួយលេខរហូតណាបងប្អូនបាទគួរស្ដាយបាទអញ្ចឹងទេនេះជាតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញណាបងប្អូនបើសិនណាបងប្អូនណាដែលគាត់បានយកទៅលេងគឺបានត្រូវដូចគ្នាដែរបាទពេលថ្ងៃហើយពេលយប់គឺវាស៊ីមួយលេខបាទហើយសម្រាប់បាទបងប្អូនណាដែលគាត់ចង់តាក់ទងនៅតម្រុយរបស់បងប្អូនបាទចាប់អារម្មណ៍នៅតម្រុយរបស់បងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទពីខ្សែនេះណាបាទដើម្បីបាទបងប្អូនឲ្យបញ្ជាក់ប៉ោះឲ្យបងប្អូនព្រោះថាលេខហ្នឹងគឺបងប្អូនឲ្យសម្រាញ់លេខល្អទៅដល់បងប្អូនបាទប៉ុន្តែតម្រូវបងសេវាណាបងប្អូនណាបញ្ជាក់កន្លែងហ្នឹងគឺតម្រូវបងសេវាបាទបងបញ្ជាក់ប៉ោះឲ្យណាបាទហើយនឹងពេលថ្ងៃនិងពេលយប់ណាឲ្យបងប្អូនលេងបានពីរដងណាពេលថ្ងៃនិងយប់
vôលេខតែភាគរយល្អទៅដល់បងប្អូនយកទៅលេងទេណាបាទអញ្ចឹងទេបងប្អូនណាចាប់អារម្មណ៍គាត់អាចតាក់ទងមកតាមរយៈលេខទូរស័ព្ទនេះបានបាទអញ្ចឹងទេយើងទៅមើលតម្រុយដល់បងប្អូនឲ្យថ្ងៃទី18បន្តិចណាបងប្អូនបាទបងប្អូនសម្រាប់ថ្ងៃទី18គឺបងប្អូនឲ្យលេខត្រង់ហ្នឹងគឺ6គ្រាប់2ខ្ទង់ណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តិចណាដើម្បីចង់ដឹងថាលេខណាដែលបងប្អូនបញ្ជាក់ថាល្អបញ្ជាក់ថាអាចយកទៅលេងគុណបានណាអញ្ចឹងទេតាមដានទាំងអស់គ្នាបាទហើយសម្រាប់លេខ2ខ្ទង់លេខ6គ្រាប់គឺមាន87ណាបងប្អូនណា87 34បាទ34បាទ72 07 65បាទនិង12បាទហើយនេះជាលេខ6គ្រាប់បាទ6ខ្ទង់2ខ្ទង់6គ្រាប់បាទជាស្រ័យ2ខ្ទង់6គ្រាប់ហើយសម្រាប់លេខដែលបងប្អូនចង់ប្រាប់ឲ្យបងប្អូនយកទៅលេងដែលកុំឲ្យយកទៅហើយគឺអត់បានគុណណាគឺមានលេខបាទទេហៅថាបងប្អូនឲ្យ65ណាចឹងទេបងប្អូនអាចយកទៅគុណលេខនឹងបានណាបើសិនបងប្អូនណារើសយកលេខ65ទៅលេងគឺយកទៅគុណផងណាព្រោះថាលេខហ្នឹងគឺខ្លាចគីឡូវាចេញត្រឡប់ណាបងប្អូនណាបាទចឹងទេវាជាក់កន្លែងហ្នឹងហើយសម្រាប់លេខមួយខ្ទង់ទៀតគឺបាទ27ណាបងប្អូនណា27បាទបងប្អូនយកទៅលេងគឺសំណូមពរឲ្យយកទៅគុណផងដែរណាបាទយកទៅបោកប៉ោះដែលគាត់មើលតាម YouTube តែបើសម្រាប់ដូចបងប្អូននិយាយអញ្ចឹងបើសិនបងប្អូនណាគាត់តាក់ទងចាប់អារម្មណ៍លេខបងប្អូនបញ្ជាក់ប៉ោះឲ្យលេងណាបាទតែ2គ្រាប់ឬក៏2ប៉ោះអីទេណាបងប្អូនណាបើសិនជាមាន3គ្រាប់គឺបញ្ជាក់2ប៉ោះណាអាចមាន2ឬក៏3បាទអញ្ចឹងទេបងប្អូនអាចតាក់ទងមកសើចាប់អារម្មណ៍បាទសម្រាប់លេខពិសេសគឺមាន65ណាបងប្អូនណា72បាទ87បាទហើយលេខនេះគឺបងប្អូនចម្រាញ់លេខដែលភាគរយល្អបាទវាល្អជាងលេខដែលបងប្អូនឲ្យខាងលើបន្តិចណាចឹងទេបងប្អូនចម្រាញ់បាទ3គ្រាប់យកមកឲ្យបងប្អូនយកធ្វើជាលេខពិសេសបាទហើយសម្រាប់លេខអូខ្ទង់គឺមានអូខ្ទង់ចិត្តណាបងប្អូនណាអូខ្ទង់ចិត្តអូខ្ទង់8បាទហើយលេខទាំងអស់នេះបងប្អូនអាចយកទៅលេងបានទាំងថ្ងៃទាំងយប់បាទបងប្អូនកុំចោលណាលេខដែលបងប្អូនឲ្យនេះគឺយកទៅលេងទាំងថ្ងៃទាំងយប់បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន2គ្រាប់គឺមាន8 12 7 52ណាបងប្អូនបាទយកទៅគុណលេខណាបូកប៉ោះបានទាំងថ្ងៃទាំងយប់ដូចគ្នាណាបងប្អូនបាទហើយសម្រាប់ស្អែកនេះក៏បងប្អូនណាក៏តាក់ទងគឺមានលេខពិសេសឲ្យបាទហើយនឹងលេខ3ខ្ទង់បាទមួយក្របទៅដល់បងប្អូនផងដែរបើគាត់ចង់តាក់ទងអីណាបងប្អូនបាទចឹងទេមកការធ្វើតម្រុយរបស់បងប្អូនគឺមានតែប៉ុណ្ណេះឯងបាទចឹងទេជូនពរបងប្អូនបាទហេងសម្រាប់ថ្ងៃស្អែកណាបងប្អូនណាសម្រាប់ថ្ងៃនេះជាស្រ័យសម្រាប់ថ្ងៃនេះទី18ណាបងប្អូនបាទហេងទាំងអស់គ្នាបាទចឹងទេបងប្អូនមានតែប៉ុណ្ណេះឯងបាទចឹងទេបងប្អូនសូមជម្រាបលាសិនណាបងប្អូន